អេស្អែកបានទៅស្រុកផឹកផ្ទះម៉ែវើយឯងតែអញ្ចឹងទៅស្រុកម្ដងម្ដងគ្មានអីក៏ប្រជុំជុំផឹកស៊ីហ្នឹងទេមួយឆ្នាំម្ដងរ៉ាម្ដងអាចឯងមួយឆ្នាំផឹក80ដងអីអញជឿខ្លះឯផឹកតាម9ណែឯបើមិនបាន9ក៏បានកំប៉ុងលក់អេតចាយដែរឯភ្លឺអញ្ចឹងចេះគិតគូរណាតែបើចិត្តគិតគូរអញ្ចឹងណាវាមានងាប់ហើយព្រះអង្គម្ចាស់ហើយអាតាញយបើមានគ្រប់គ្នាបានបណ្ណាក្រឯបានយើងក្រខ្ចីលុយធនាគារឯធនាគារជាលុយពីអ្នកមានអញ្ចឹងដូចយើងជួយចាយលុយអ្នកមានអញ្ចឹងណាអែឡូនេះស្រូវចោះថោកឯមីឡើងថ្លៃឯតែបើថាប្រាក់ខែឡើងថ្លៃដែរមិនថាទេអាប្រាក់ខែថោកអីវ៉ាន់ឡើងថ្លៃអដែរហើយសំខាន់ណាស់តែស្ករសវាចេញអំបិលក៏ឡើងថ្លៃដែរឥឡូវនេះអាលុយយប់ឯងបិទភ្លើងដេកឯស្អែកទៅស្រុកផងនេះណាដេកស្មានហ្នឹងឯងវៃឯដេកវិញហើយបញ្ញាប់ដេកចឹងតិចតាមដានរឿងគេមិនតាន់នៅតិចភ្ញាក់ឡើងសួរគេថាមានរឿងអីទៅឯស្រុកខ្មែររឿងច្រើនណាស់ដូចពីណាគេគ្រួសារណាគេនៅមនុស្សមុខផ្ទះគេមុខផ្ទះឯងអីណាហើយមិនដឹងគិតអីឆ្ងល់ដែរបើឯងไปឆ្ងល់រឿងគេដេកទៅហើយចាយកុំដេកទៅអាណាដេកគេបើឯងលូរហូតចឹងនេះឯងដេកចឹងណាដេកឯងខ្ញុំលេងមាត់អីអេបិទមាត់ទៅខ្ញុំពេលដែរដេកទៅណាដេកទៅកូនណាដេកទៅអាពៅអើយដេកទៅណាដេកទៅឯងវាអ្វីឯងឈួតអីហ៎គេអំពីដេកឯងខុសគេទៀតអំពីពួយស្អីបិទមាត់ដេកបិទមាត់ដេកដេកចឹងដេកឯងដេកឯងខ្ញុំលេងមាត់អី សំតោសំតោទូបែក ណាគេមិនជឿងក្រៅខេបកាច់យកអីហ្នឹងអេបងចិត្តខាងណាអេកុំជឿងក្រៅអូខេបងប្តីខ្ញុំដេកបើចង់ហូបជ្រះហូបទៅតែកុំច្រៀងក្រៅអូខេដែរបងចាអរគុណច្រើនបងកុំហូបកុំច្រៀងក្រៅអូខេដែរបងកុំតម្លង់ប្តីខ្ញុំចាចាហេខានមិនហ្មងឯណាចិត្តខាងក៏បាញ់យកអីចឹងឯង ប៊ូប៊ូប៊ូ ហើយអាឆ្កែហ្នឹងកាច់យកណាមកព្រួអីនៅហ្នឹងវ៉ៃហេអាឆ្កែហើយព្រួអីហ្នឹងហ៎ហេនៅនៅឆ្លើយហ៎ ប៊ូប៊ូប៊ូ ណែឈួតអីបានតែឆ្លូមួយឆ្កែណាវាអ្វីអីឆ្កែវាឆ្លើយហ៎